ជំរាបសួរក៏ដូចជាសួស្តីអ្នកកំពុងតែមើលទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលសង្ក្រាន្តនៅ MC Park ថ្ងៃនេះជាថ្ងៃដែលមិនតនៅសង្ក្រាន្តពេញលេញទេប៉ុន្តែគាត់ថាគេរៀបចំកម្មវិធីមុនអញ្ចឹងណាហើយថ្ងៃមិញខ្ញុំបានជិះកាត់ខ្ញុំឃើញមនុស្សច្រើនមែនទែនហើយមនុស្សច្រើនតាំងពីថ្ងៃហ៎ហើយខ្ញុំដល់យប់ទីខ្ញុំក៏ឆ្លៀតមកមើលទៅហើយបស៊ីម៉ូតូពេញទៀតហើយក៏បិទច្រកឲ្យចូលទេខ្ញុំយករត់ទុកនៅផ្ញើនៅចិត្តហ្នឹងអស់ភាស៊ីដែរតែគេដូរទីតាំងអញ្ចឹងណាបងប្អូនគ្នាតែពិតខាងពីមុខណាសូវមានមនុស្សមកទេតែក៏ពេលដល់ខាងក្នុងញាក់មនុស្សច្រើនខ្លាំងមែនតើហើយកាលហ្នឹងខ្ញុំទៅម្នាក់ឯងទេកាន់ម្នាក់ឯងកាមេកាន់កាមេរ៉ាម្នាក់ឯង voice ម្នាក់ឯងហើយឆ្នាំប៉ាពីឆ្នាំមុនក៏ចឹងនេះក៏សប្បាយដែរបងប្អូនគ្នាឆ្នាំមុនខ្ញុំទៅមួយមិត្តភក្តិខ្ញុំគឺសប្បាយខ្លាំងមកដោយសារតែហ្នឹងទីមួយមនុស្សច្រើនតែហើយមានឡៃលេងតែប្លែកប្លែកបងនេះមើលគេមើលគេដេកទៅខ្ញុំមើលយូរទៅស្តៀងវត្តភ្នំដែរហើយគេថាមានភ្លើងផ្លែតមានអីហើយនឹងមានកន្លែងលក់របស់ញ៉ាំអីច្រើនមែនតើហើយខ្ញុំទៅនេះរាងនៅនេះដែរម៉ោងប្រហែលជា6អត់ទាន់សូវមានមនុស្សដល់ពេលខ្ញុំបានទៅបានមួយបន្ទុះដល់ចិត្តគឺមនុស្សច្រើនខ្លាំងមែនតើហើយនេះខ្ញុំដើរមើលគេមើលឯងនៅតាមហ្នឹងទៅមកអ្នកគ្នាមើលទៅខ្ញុំមិនដឹងថាបរិយាយបែបម៉េចទេព្រោះសង្ក្រានគឺសប្បាយឯងពុំនេះច្រើនហើយមានឆាកមានអីតារាចម្រៀងគឺគេឈៀងមានអីចឹងទៅហើយមានគេប៉ាល់ម្សៅមានអីចឹងទៅក៏ប៉ាល់ដំណែតែខ្ញុំថាអត់លេងទេលមាស់មុខព្រោះម្សៅហ្នឹងលមាស់ហ្នឹងបងប្អូនគ្នាអាម្សៅអាហ្នឹងអាម្សៅភេទសត្វអីមិនដូចអាម្សៅនេះទេមកមកអាម្សៅមកធឺទៀតនោះបានវាអត់អត់លមាស់តែព្រោះម្សៅហ្នឹងលមាស់មុខហើយចូលភ្នែកអីខាយខ្លាំងមែនតើហើយគ្នាមើលទៅមើលមានកន្លែងគេលក់ហូបអីច្រើនមែនតើពេលហ្នឹងមានគេឈៀងបដាបដាហើយមានអ្នកមើលច្រើនណាពេលហ្នឹងហើយខ្ញុំមកនេះខ្ញុំអង្គុយហូបអីសិនហូបអីហូបដោយសារតែខ្ញុំតបានហូបអីតាំងពីថ្ងៃខ្ញុំកំងដែរតអត់បានតែឥឡូវបានហើយគឺបាយឆាបាយឆាគេមើលទៅតំណងមកអ្នកគ្នាតែខ្ញុំនិយាយឲ្យស្មោះត្រង់ហូបអត់ដឹងថាខ្ញុំមកពីមាត់ខ្ញុំឬមួយក៏មកពីគេអត់ឆាតឆ្ងាញ់ហ៎និយាយមែនខ្ញុំនិយាយដល់ថងមកខ្ញុំអត់មានថាឆ្ងាញ់ហើយថាអត់ឆ្ងាញ់ទេគឺខ្ញុំនិយាយការពិតហើយនេះខ្ញុំថតពីលើកន្លែងនេះកន្លែងគេលេងប៉ាន់ម្សៅគ្នាមើលមនុស្សច្រើនខ្លាំងមែនទែនពេលដែលខ្ញុំដើរចេញមកគឺគេក៏ប៉ាន់ខ្ញុំដែរតែខ្ញុំថាអត់លេងទេហើយថ្ងៃហ្នឹងខ្ញុំទៅតែម្នាក់ឯងទេហើយខ្ញុំសង្ខេបសង្ខេបខ្លីៗខ្ញុំថតឲ្យបងប្អូនគ្នាមើលនឹងបើថាខ្ញុំទៅអីកុំឲ្យខាតចឹងវីដេអូមានប៉ុណ្្នឹងទេអរគុណបងប្អូនគ្នា។